នេះខ្ញុំសូដាវ៉ាន់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភាសន៍សេដ្ឋកិច្ចរបស់ BTV នៅក្នុងថ្ងៃនេះពីកម្មវិធីនឹងលើកយកតទៅទៅនឹងតម្លៃហាងឆេងមាសក៏ដូចជាការជួញដូរមាសនៅចុងឆ្នាំ2024ទស្សនិកជនពុកម៉ែបងប្អូនអ្នកដែលគាត់ចូលចិត្តតាមដានតម្លៃហាងឆេងមាសប្រកាសជាចង់ដឹងថាតើមានកត្តាអ្វីខ្លះដែលអាចឲ្យមានការប្រែប្រួលតម្លៃឡើងចុះនៃហាងឆេងមាសសកលហើយហាងឆេងមាសសកលក៏វាពាក់ព័ន្ធជាមួយហាងឆេងមាសនៅក្នុងប្រទេសកម្ពុជាផងដែរនៅថ្ងៃនេះអ្នកជំនាញគឺលោកសួនសាងដែលជានាយកប្រតិបត្តិក្រុមហ៊ុន Golden Fortune Derivative Exchange និងជាក្រុមប្រឹក្សាភិបាលនៅជាអភិបាលក្រុមហ៊ុន Golden Fortune Security និងចែករំលែកពាក់ព័ន្ធទៅនឹងចំណេះដឹងនិងព័ត៌មានដ៏សំខាន់មួយនេះដូច្នេះនាងខ្ញុំសូមចាប់ដើមកិច្ចសម្ភាសន៍ដូចតទៅសូមជម្រាបសួរលោកស៊ូនសាងចា៎ជម្រាបសួរកញ្ញារវ៉ាន់សូមអរគុណសម្រាប់ការចូលរួមចែករំលែកនៅព័ត៌មានអាចជាការព្យាករណ៍ផងនិងយោងទៅតាមបរិបទនៃសង្គមនយោបាយទាំងតំបន់និងសកលលោកផងដែរដូច្នេះជាដំបូងចង់ឲ្យលោកបង្ហាញបន្តិចថាតើមួយរយៈកាលចុងក្រោយនេះជាពិសេសចុងឆ្នាំ2024តើតម្លៃហាងឆេងមាសសកលមានការប្រែប្រួលយ៉ាងដូចម្តេចដែរបាទបាទអរគុណច្រើនណាស់បាទតកតងទៅនឹងតម្លៃហាងឆេងមាសយើងឃើញថាមួយរយៈចុងក្រោយនេះគឺតម្លៃហាងឆេងមាសឡើងរហូតណាចាបាទហើយយើងឃើញថាកំណត់ត្រាគឺបង្កើតថ្មីរហូតបាទពីមួយថ្ងៃទៅមួយថ្ងៃហើយតម្លៃឡើងដល់ខ្ពស់បំផុតហ្នឹងដែលយើងឃើញហ្នឹងគឺឡើងដល់$2,789ក្នុងមួយអោនអាហ្នឹងបើគិតជាតម្លឹង$3,400ប្រហែលប៉ុណ្ណឹងណាចាបាទក៏ប៉ុន្តែក្រោយពេលបោះឆ្នោតតែយើងសួរសិនកត្តាឲ្យបានវាឡើងកត្តាឲ្យវាឡើងចាបាទដោយសារតែភាពតានតឹងនៅមជ្ឈមបូពាទី1ទី2ឬតកតនឹងការបោះឆ្នោតនៅសហរដ្ឋអាមេរិកពីមុនយើងអត់ទាន់ដឹងថាតើលទ្ធផលនៃការបោះឆ្នោតអ្នកណាជាអ្នកជាប់ទេអញ្ចឹងធ្វើឲ្យអ្នកវិនិយោគិនមានភាពភ័យខ្លាចអញ្ចឹងគេនាំគ្នាទិញមាសទុកហើយនឹងបញ្ហាមួយទៀតគឺដោយសារតែការកាត់នៃអត្រាការប្រាក់នៅសហរដ្ឋអាមេរិកបាទព្រោះគេកាត់ដើម្បីធ្វើយ៉ាងណាជំរុញគេហៅថាភាពអត់ការងារធ្វើនៅសហរដ្ឋហើយនឹងជំរុញយ៉ាងណាឲ្យស្ថានភាពសេដ្ឋកិច្ចល្អប្រសើរជាងមុនកត្តាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យតម្លៃមាសលើទីផ្សារឡើងខ្លាំងតែក្រោយពេលបោះឆ្នោតគេដឹងលទ្ធផលណាគឺថាខាងគណៈបកសាធារណរដ្ឋជាប់លោកដូណាល់ត្រាំជាប់ជាប្រធានាធិបតីតម្លៃហាងឆេងមាសធ្លាក់ខ្លាំងមែនទែនបាទធ្លាក់ពី2789ហ្នឹងធ្លាក់រហូតណាដល់$2,537ក្នុងមួយអោនចាបាទធ្លាក់$200ជាងដុល្លារក្នុងមួយអោនក្នុងរយៈពេលខ្លីមែនទែនបាទក្នុងរយៈពេលខ្លីមែនទែនដោយសារតែអ្នកវិនិយោគិនយល់គាត់អ្នកខ្លះគាត់យល់ថានៅពេលដែលលោកដូណាល់ត្រាំឡើងធ្វើជាប្រធានាធិបតីអញ្ចឹងបញ្ហាទី1ដែលគាត់ដោះស្រាយគឺបញ្ហាសង្គ្រាមនៅអ៊ុយក្រែនរុស្ស៊ីអ៊ុយក្រែនហ្នឹងឯងដោះស្រាយរឿងហ្នឹងបាទហ្នឹងទី1ទី2គោលនយោបាយរបស់ដូណាល់ត្រាំលោកដូណាល់ត្រាំគឺផ្ដោតសំខាន់ជាងគេគឺទៅលើ stock market គឺទីផ្សារហ៊ុនរុញយ៉ាងណាឲ្យទីផ្សារហ៊ុនល្អប្រសើរចា៎បាទដូច្នេះហើយធ្វើឲ្យអ្នកវិនិយោគិនមួយចំនួនមានចំណាប់អារម្មណ៍វិនិយោគលើទីផ្សារហ៊ុនជាជាងវិនិយោគលើមាសអញ្ចឹងគាត់ធ្វើឲ្យតម្លៃមាសលើទីផ្សារធ្លាក់ចុះខ្លាំងបាទគេទុកចិត្តលើលោកដូណាល់ត្រាំដែលធ្លាប់ជាប្រធានាធិបតីកាលពីឆ្នាំ2020ឬក៏កត្តាអីផ្សេងរួមផ្សំទៀតទើបធ្វើឲ្យទំនុកចិត្តរបស់វិនិយោគិនឬក៏អ្នករកស៊ីលើពិភពលោកចាប់ផ្ដើមងាកមកមើលទីផ្សារហ៊ុនជាជាងការទិញមាសស្តុកទុកនោះលោកសាងចា៎បាទតាមបទពិសោធន៍របស់ខ្ញុំកាលអាណត្តិមុនខ្ញុំឃើញភាគច្រើនគោលនយោបាយរបស់គាត់គឺផ្ដោតលើទីផ្សារភាគហ៊ុនអញ្ចឹងហើយបើយើងនិយាយទៅដូចលេខសើចអញ្ចឹងទៅពេលដែលតម្លៃហ៊ុនលើទីផ្សារឃើញយល់ថាក្នុងថ្ងៃនេះតម្លៃហ៊ុនលើទីផ្សារធ្លាក់ខ្លាំងអញ្ចឹងលោកដូណាល់ត្រាំពីចិនគាត់ tweet គាត់ tweet តិចទៅតម្លៃហ៊ុនលើទីផ្សារចាប់ដើមរើបវិញអញ្ចឹងមានន័យថាតាម
បទពិសោធន៍គឺគោលនយោបាយរបស់លោកដូណាល់ត្រាំគឺផ្ដោតទៅលើទីផ្សារហ៊ុនរួញយ៉ាងណាឲ្យតម្លៃហ៊ុនលើទីផ្សារមានលក្ខណៈល្អប្រសើរបាទអាហ្នឹងគោលការណ៍អញ្ចឹងចាំមិនអ្នកខ្លះគេថានាំគ្នាលក់មាសចេញចាបាទដើម្បីវិនិយោគលើឧបករណ៍ទាំងអស់ហ្នឹងវិញអត្ថកាធ្លាក់ចុះនៅតម្លៃមាសនេះវានឹងបន្តធ្លាក់បន្តទៀតឬក៏នឹងអាចមានការឡើងចុះបន្តបន្ទាប់នៅដើមឆ្នាំឬក៏មានភាពមិនប្រកបប្រជាណាមួយដែលយើងអាចពិបាកក្នុងការព្យាករណ៍ដែរទេលោកសាបាទបើយើងនិយាយពីតម្លៃមាសយើងឃើញថារឹបមកវិញនៅថ្ងៃច័ន្ទនិងដើមសប្តាហ៍ហ្នឹងថ្ងៃច័ន្ទថ្ងៃអង្គារហ្នឹងរឹបមកវិញដោយសារតែយើងឃើញមានព័ត៌មានថ្មីមួយទៀតពាក់ព័ន្ធទៅនឹងរឿងសង្គ្រាមនៅរុស្ស៊ីអ៊ុយក្រែនហ្នឹងដែលខាងសាររដ្ឋអាមេរិកអនុញ្ញាតឲ្យប្រើណាប្រើអាវុធចា៎បាទអញ្ចឹងទៅធ្វើឲ្យឥឡូវតម្លៃមាសកំពុងតែរឹបឡើងមកវិញប៉ុន្តែបើតាមទស្សនៈរបស់ខ្ញុំវិញខ្ញុំយល់ថាតម្លៃមាសអាចបន្តធ្លាក់ទៅទៀតបាទអាចធ្លាក់ទៀតប៉ុន្តែមិនមែនធ្លាក់រយៈពេលវែងទេធ្លាក់រយៈពេលខ្លីហើយនឹងចាប់ដើមរឹបមកវិញព្រោះវាមានកត្តាច្រើនដែលអាចធ្វើឲ្យអញ្ចឹងលើកឧទាហរណ៍ទី1ដូចជាបញ្ហាចិនណាធនាគារចិនមួយចំនួនធនាគារចិនអត់បានទិញមាសទេក្នុងរយៈពេល6ខែចុងក្រោយនេះគឺគាត់រងចាំទិញមាសនៅពេលដែលតម្លៃមាសធ្លាក់ប្រហែលជាដល់2300ជាងដុល្លារក្នុងមួយអោនអាហ្នឹងកត្តាទី1កត្តាទី2ដូចខ្ញុំបានមានប្រសាសន៍ពីដើមអញ្ចឹងគឺទៅមុខទៀតគឺភាពតានតឹងឥឡូវមួយឆ្នាំបូពីរៀងស្ងប់ស្ងាត់ទីសង្គ្រាមបាទហើយនឹងទី3លោកពេលដូចខ្ញុំលើកឡើងអញ្ចឹងគោលនយោបាយរបស់លោកដូណាល់ត្រាំគឺផ្ដោតលើ stock marketនិងកត្តាទី4តាមប្រសាសន៍របស់ Fed ប្រធាន Fed លោក Powell បានមានប្រសាសន៍ថាការកាត់អត្រាការប្រាក់នឹងយឺតជាងមុនពីមុនគឺកាត់អត្រាការប្រាក់ច្រើនហើយឥឡូវគាត់នឹងបញ្ជាក់នៃការកាត់អត្រាការប្រាក់ដោយសារគាត់រកឃើញថាស្ថានភាពសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកមានលក្ខណៈល្អប្រសើរហើយភាពអត់ការងារធ្វើនឹងក៏មានលក្ខណៈល្អប្រសើរជាងមុនដែរអញ្ចឹងអាកត្តាអស់ហ្នឹងហើយអាចជំរុញឲ្យតម្លៃមាសអាចបន្តធ្លាក់ទៀតប៉ុន្តែធ្លាក់ក្នុងកម្រិតមួយនិងបន្តឡើងទៅលើវិញបើយើងនិយាយពីប្រវត្តិវិញមាសវាមានតែទៅមុខទៀតឡើងថ្លៃទៅទៀតបាទពីព្រោះថាបើសិនជានិយាយពីអាមេរិកតែឯងម្នាក់អាចទប់ស្ថានភាពបញ្ហានឹងមជ្ឈមបូព៌ាបញ្ហារុស្ស៊ីអ៊ុយក្រែនបានដែរទេលោកស៊ុនសាលបើយើងព្យាករណ៍មើលតាំងពីដើមមកព្រោះបើមុននេះគាត់តែយើងស្ដាប់ទៅសមាជិករបស់លោកដូណាល់ត្រាំតែម្នាក់ទេប៉ុន្តែហាក់ដូចជាមានអធិបុលគ្រប់ដណ្ដប់លើហាងឆេងមាសទូទាំងសកលតែម្ដងប៉ុន្តែដោយដែលលោកស៊ុនសាលបានលើកឡើងថាជាប្រវត្តិហើយមាសទោះបីជាធ្លាក់ក៏វាអត់ធ្លាក់វិលត្រឡប់ទៅគេហៅថាកង់រទេះមកក្រុមមកផុតដែរគឺធ្លាក់ហើយអាចឡើងបន្តទៀតវានឹងអាចបន្តឡើងទៀតដែរទេពីព្រោះមើលទៅម្នាក់ឯងរបស់អាមេរិកអាចស្គ្រប់គ្រងស្ថានភាពសេដ្ឋកិច្ចពិភពលោកបានដែរទេបាទតាមទស្សនៈខ្ញុំនៅតែគិតថាមាសនៅតែបន្តឡើងប៉ុន្តែក្នុងរយៈពេលខ្លីហ្នឹងគឺចុះសិនចាចាបាទបើយើងប្រៀបធៀបប្រវត្តិមាសវិញឆ្នាំ1944មាសវាអោនតែ35ដុល្លារទេវាគិតប្រៀបធៀបចា1944 35ដុល្លារក្នុងមួយអោនតែឥឡូវនេះឡើងដល់បច្ចុប្បន្នដែលយើងមើលទីផ្សារឥឡូវ2600ដុល្លារជាងក្នុងវាអោនអញ្ចឹងនិន្នាការរបស់មាសនៅតែបន្តឡើងប៉ុន្តែដោយសារការឡើងច្រើនហួសហេតុពេកអញ្ចឹងត្រូវការធ្លាក់មកវិញខ្លះដើម្បីរកអ្នកទិញថ្មីដូចខ្ញុំបានមានភាសាអញ្ចឹងថាដូចធនាគារអញ្ចឹងវាប្រាក់ទិញអញ្ចឹងដើម្បីឲ្យមាសអាចបន្តឡើងខ្លាំងទៅទៀតលុះត្រាតែមានការទិញបន្ថែមពីធនាគារកដាលបន្ថែមទៀតចាបាទបាទអតិពលនៃការឡើងចុះនៃការប្រែប្រួលតម្លៃមាសជាសកលបែបនេះយើងងាកមកកាន់ទីផ្សារកម្ពុជាវិញការជួញដូរយ៉ាងដូចម្តេចដែរជាពិសេសដូចជាឧបករណ៍និសន្ននៃជាដើមនោះលោកសុសានបាទបាទតាក់ទងនឹងការជួញដូរយើងឃើញថាក្រោយពេលជាប់លោកដូណាល់ត្រាំជាប់ជាប្រធានាធិបតីគឺឃើញថាទីផ្សារវាអស្ថិរភាពបន្តិចហើយវាអស្ថិរភាពយើងឃើញថាតម្លៃហាងឆេងមាសអត់ឡើងចុះដូចមុនទេចាពីមុនក្នុងមួយថ្ងៃហាងឆេងមាសអាចឡើងចុះប្រហែលជា20ទៅ30ដុល្លារទេប៉ុន្តែឥឡូវនេះគឺអាច50ទៅ70ដុល្លារពេលខ្លះអាចលើសទៀតគឺដោយសារយើងមើលទៅគឺទីផ្សារអស្ថិរភាពជាងមុនចាបាទព្រោះយើងអត់ទាន់ដឹងថាគោលនយោបាយយ៉ាងម៉េច
ពោះយើងដឹងលោកដូណាល់ត្រាំគាត់មានប្រសាសន៍ថ្ងៃនេះម៉ោងនេះអេអាចបងកុយអាចប្រែព្រោះផ្សេងអញ្ចឹងវាពិបាកអញ្ចឹងបាទនៅពេលដែលពិបាកអញ្ចឹងសម្រាប់អ្នកជួញដូរគាត់ត្រូវមានការប្រុងប្រយ័ត្នឬក៏ការសម្រេចចិត្តដោយដូចមួយដេចខ្លះយងទៅលើអីខ្លះដើម្បីឲ្យគាត់ទទួលបានផលចំណេញច្រើនជាងការខាតបង់បាទធម្មតាដើម្បីជួញដូរបានគឺត្រូវពឹងផ្អែកទៅលើបច្ចេកទេសនៃការជួញដូរអញ្ចឹងមិនរាល់ការជួញដូរគេតម្រូវឲ្យប្រើគេហៅថា stop loss stop loss មានន័យថាយើងកំណត់ទំហំនៃការខាតបង់របស់យើងថាតើយើងគួរខាតបង់កម្រិតណាដែលយើងឈប់ហើយអញ្ចឹងដើម្បីឲ្យជួញដូរទទួលបានភាពជោគជ័យទីមួយគឺមើលលំហូរដោយឲ្យបច្ចុប្បន្នយើងឃើញថាលំហូរមានធ្លាក់ចុះអញ្ចឹងយើងត្រូវចំណុចណាដែលល្អដើម្បីលក់ចោលព្រោះក្នុងឧបករណ៍ Nissan យើងអាចទិញឡើងក៏បានឬយើងអាចទិញចុះក៏បានអញ្ចឹងយើងឃើញថាលំហូរមានការធ្លាក់ចុះជាងយើងព្យាយាមរកកន្លែងណាដែលលក់ដើម្បីបានផលចំណេញតែនៅពេលដែលទីផ្សារចាប់ដើមរឹបមកវិញអញ្ចឹងយើងព្យាយាមរកកន្លែងទិញអញ្ចឹងទាំងអស់នេះសុទ្ធតែកើតឡើងដោយសារការសិក្សាស្រាវជ្រាវនិងការសិក្សាការអនុវត្តជាក់ស្ដែងទើបយើងអាចយល់បានហើយបើតាកតងការជួយដូរឧបករណ៍សន្តិសុខកម្ពុជាយើងឃើញថាឥឡូវចំនួននៃការជួយដូរកើនឡើងច្រើនអ្នកវិនិយោគិនច្រើនជាងមុនហើយអ្នកវិនិយោគិនបើប្រៀបធៀបអ្នកវិនិយោគិនពីសម័យមុនខុសគ្នាវិនិយោគិនសម័យមុនគឺការជួញដូរគាត់គឺពឹងផ្អែកទៅលើគេហៅថាឈ្មោះជើងសារឲ្យគេជួញដូរជំនួសចា៎ជាងគាត់ខាត់បងតែបច្ចុប្បន្ននេះអត់ទេបច្ចុប្បន្ននេះភាគច្រើនគឺគាត់ជួញដូរដោយខ្លួនឯងគាត់សិក្សាខ្លួនឯងគាត់ជួញដូរខ្លួនឯងបាទចឹងគាត់មានអាចចាចានៅពេលដែលមានកំណើនៃការជួញដូរនៅអ្នកយល់កាន់តែច្រើនទៅលើការជួញដូរឧបករណ៍ Nissan បែបនេះវាជួយដល់សេដ្ឋកិច្ចកម្ពុជានៅពេលបច្ចុប្បន្នខ្លះដែរលោកសាបាទនៅពេលដែលយើងឃើញថាចំនួនវិនិយោគិនកើនឡើងយើងឃើញថាក្រុមហ៊ុននៅកម្ពុជាដែលជាក្រុមហ៊ុនជួញដូរឧបករណ៍ Nissan មានកំណើនច្រើនជាងមុនហើយបង្កើតការងារឲ្យប្រជាពលរដ្ឋណាបង្កើតការងារប្រជាពលរដ្ឋបានយ៉ាងច្រើនហើយចំណេះដឹងក៏ប្រសើរជាងមុនហើយអ្នកដែលយល់ដឹងច្បាស់ពីការជួញដូរឧបករណ៍ Nissan គឺគាត់អាចបង្កើតនៅផលចំណេញជារៀងរាល់ថ្ងៃខ្ញុំនិយាយនេះមិនជំរុញឲ្យបងប្អូនដែលអត់ទាន់យល់ដឹងទេហើយស្រាប់តែជួញដូរហើយស្រាប់តែខាតបងមកបន្ទោសខ្ញុំអាហ្នឹងឆ្លងកាត់បើការសិក្សាណាយល់ដឹងច្រើនអញ្ចឹងនៅពេលដែលគាត់ចាប់ដើមជួញដូរបានផលចំណេញអញ្ចឹងអាហ្នឹងវាបង្កើតដល់គេហៅថាកំណើនសេដ្ឋកិច្ចគ្រួសារគាត់បានចា៎បាទបាទអឺជាសំណួរសំខាន់ចុងក្រោយមួយទៀតពាក់ព័ន្ធជាមួយនឹងមាសគីឡូវិញមកនិយាយថាជីវភាពរបស់បងប្អូនប្រជាពលរដ្ឋណាពួកនិយាយពីមាសបងប្អូនភាគច្រើនក៏អត់ទាន់បានយល់ទៅដល់ការជួញដូរបែបបច្ចេកវិទ្យាដែលយើងធ្វើបច្ចុប្បន្ននេះគាត់គិតទៅលើមាសជាគ្រឿងអលង្ការគាត់ទិញចូលគាត់មិនសមអីចឹងទៅកន្លែងចំណុចហ្នឹងអាចលោកស៊ូសានចែករំលែកបទពិសោធន៍ថាធ្វើម៉េចឲ្យគាត់អាចទិញចូលលក់ចេញនឹងមានផលចំណេញនៅអំឡុងពេលស្ថានភាពមីកំពុងតែប្រែប្រួលដោយសារតែបញ្ហាសកលកំពុងតែជាឥទ្ធិពលដល់ស្ថានភាពតម្លៃមីនៅក្នុងប្រទេសកម្ពុជាដែរនោះបាទបាទបាទបើយើងនិយាយអំពីប្រជាពលរដ្ឋយើងដែលគាត់ទិញមីវិញភាគច្រើនកម្ររដែលអ្នកទិញដើម្បីចំណេញចាគាត់ភាគច្រើនគឺទិញជាលក្ខណៈគ្រឿងអលង្ការជាការពិតបាទហើយដល់ពេលគាត់ទិញជាគ្រឿងអលង្ការបើយើងនិយាយចំគាត់អត់ខ្វល់ពីតម្លៃទេតម្លៃខ្ពស់តម្លៃទាបហ្នឹងក៏គាត់អត់ខ្វល់ដែរហើយភាគច្រើនទិញទៅដូចជាពុំទៅចំណេញទៅទុករយៈពេលវែងចាបាទចុះបើអ្នកដែលគេជួញដូរវិញជួញដូរមាសពិតប្រាកដចង់ចំណេញគឺយើងត្រូវទិញនៅខែណាដែលមាសថោកធ្លាក់ថ្លៃខ្លាំងគឺគេហៅថារដូវកាលក្នុងមួយឆ្នាំគឺមានរដូវកាលថា seasonality បាទភាគច្រើនអ្នកដែលចង់ទិញមាសចំណេញភាគច្រើនគេទិញនៅខែ3ខែ3បាទព្រោះខែ3ជាខែមួយដែលអត់មានតម្រូវការមាសប្រមាណទេនៅប្រទេសចិននៅប្រទេសឥណ្ឌាគេត្រូវការមាសច្រើនព្រោះរដូវកាលនេះក៏រដូវកាលកំពុងតែមានតម្រូវការដោយសារគេត្រូវការទិញមាសសម្រាប់ជាអំណោយរៀបអាពាហ៍ពិពាហ៍ឬក៏មានកម្មវិធីផ្សេងៗទៀតអញ្ចឹងមាសឡើងថ្លៃអញ្ចឹងយើងអាចរង់ចាំទិញបាទទិញនៅខែ3ដែលមានតម្លៃមាសធ្លាក់ចុះ
ក៏ប៉ុន្តែបើយើងទិញដូរមាសមែនតើបើខ្ញុំបទពិសោធន៍ខ្ញុំឃើញថាมันងាយនឹងចំណេញហេតុផលចា៎ដោយសារតែបើយើងទិញមួយដំឡឹងគម្លាតថ្លៃទិញចូលលក់ចេញ100ដុល្លារយើងលក់ត្រាចាំរងចាំមាសឡើងលើសពី100ដុល្លារបើយើងលក់ទៅវាបានចំណេញតែបើយើងទិញតាមឧបករណ៍និសន្នយើងនិយាយពីគម្លាតថ្លៃគឺតិចជាងចា៎ព្រោះមួយអោនបើយើងគិតទៅតែ3កាក់ប៉ុណ្ណោះមួយអោនបាទមួយអោនរបៀបកណីចំណេញខាតគឺដូចមួយដំឡឹងដែរចាចាបើយើងនិយាយពីទំហំអត់ស្មើគ្នាតែបើរបៀបនៃការចេញកណីចំណេញខាតគឺដូចគ្នាគឺដូចគ្នាចាបាទអញ្ចឹងយើងទិញមាសមែនតែន100ដុល្លារយើងទិញមាសតាមឧបករណ៍និសន្នតែ3កាក់អញ្ចឹងវាងាយនឹងចំណេញតែខុសគ្នាត្រង់ថាយើងទិញមាសមែនតែនយើងបានមាសមកចាតែបើយើងទិញឧបករណ៍និសន្នគឺទិញតែតួលេខទេតួលេខបាទវាខុសគ្នាអញ្ចឹងពិសេសគឺទិញគ្រឿងអលង្ការជាមាសហ្នឹងគឺថាគាត់ថ្លៃឈ្នួលថ្លៃអីទៀតបាទបាទហើយពេលលក់គិតថ្លៃទឹកគិតអីយើងជិះក្បាលច្រើនអញ្ចឹងវាមិនងាយនឹងចំណេញអានឹងអាចថាជាការជួញដូរបែបប្រពៃណីនិងការជួញដូរបែបបច្ចេកវិទ្យាទំនើបសម័យថ្មីឬក៏យ៉ាងណាបើយើងបែងចែកឲ្យនឹងតិចណាលោកសុងសាបាទប្រជាពលរដ្ឋភាគច្រើនក៏អត់សូវយល់តាក់ទងនឹងបច្ចេកវិទ្យាសម័យថ្មីហ្នឹងចេះក៏អត់យល់អេបហ្នឹងមិនអីមិនក៏អត់សូវយល់អញ្ចឹងភាគច្រើនក៏គាត់ទិញតែមាសមែនតែនហើយណាមួយទៀតគឺប្រជាជនយើងចូលចិត្តមាសចឹងបានអោបមាសទៅឃើញស្អាតបាទស្រឡាញ់សុបាយឃើញសុបាយចិត្តក៏ប៉ុន្តែបើការពិតបើគោមណងគាត់ទិញមាសដើម្បីចំណេញគឺមិនងាយទេដោយសារតែគុំលៀតថ្លៃនឹងវាខ្ពស់ពេកចា៎បាទបាទជាចុងក្រោយលោកមានអ្វីដែលជាការអំពាវនាវឬក៏អនុសាសន៍បន្ថែមទៀតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋលោកស្វែងយល់កាន់តែច្រើនជាពិសេសគឺពាក់ព័ន្ធជាមួយនឹងការជួញដូរមាសឲ្យទទួលបាននៅផលចំណេញការអភិវឌ្ឍសមត្ថភាពចំណេះដឹងឬក៏កន្លឹះអ្វីបន្ថែមទៀតឲ្យពួកគាត់កាន់តែស្វែងយល់បន្ថែមថាតម្លៃមាសយើងគួរតាមដានបែបណាដែលអាចដឹងថាវាមានហាងឆេងឡើងចុះទោះបីជាការព្យាករណ៍នោះវាមិនត្រូវ 100% ក៏ពិតមែនប៉ុន្តែយើងអាចមានចំណេះដឹងស្វែងយល់បន្ថែមទៀតនោះបាទតកតងនឹងបទពិសោធន៍របស់ខ្ញុំខ្ញុំយល់ឃើញថាដើម្បីឲ្យការជួញដូរបានជោគជ័យទី1គឺទាមទារឲ្យប្រជាពលរដ្ឋយើងត្រូវយល់ដឹងរៀនយល់សិក្សាអំពីតម្លៃហាងឆេងមាសឲ្យបានពិតប្រាកដហើយគួរតែបើយើងតាំងចិត្តថាខ្ញុំជាអ្នករោស៊ីកាត់ហាងឆេងមាសឡើងចុះយើងគួរតែគូសជួញដូរតាមឧបករណ៍និសន្នវាប្រសើរជាងដោយសារកម្រិតថ្លៃវាតូចហើយអាចបានផលចំណេញច្រើនចា៎អាហ្នឹងប៉ុន្តែត្រូវឆ្លងកណិការសិក្សាហើយនឹងទី2សំខាន់ជាងគេបំផុតគឺយើងត្រូវរើសក្រុមហ៊ុនអត់បានទេបាទជួនកាលយើងជួញដូរហាងឆេងចំណេញទៅស្រាប់តែក្រុមហ៊ុនហ្នឹងបាត់រត់បាត់អញ្ចឹងគាត់អាចមានការខាតបង់សំខាន់ណាអញ្ចឹងយើងត្រូវឆែកមើលថាក្រុមហ៊ុនហ្នឹងមានអាជ្ញាប័ណ្ណដែលទទួលស្គាល់ក៏ផ្ដល់ដល់អញ្ញត្តិករមូលបត្រកម្ពុជាអត់អាហ្នឹងយើងត្រូវតែដឹងឮហ្នឹងទី2យើងត្រូវឆែកមើលទៀតបាទក្រុមហ៊ុនហ្នឹងមានប័ណ្ណបតង់ត្រឹមត្រូវមានអាជីវកម្មត្រឹមត្រូវអត់ហើយយើងត្រូវឆែកមើលសូសលមេឌៀណាបណ្ដាញសង្គមហ្នឹងតើក្រុមហ៊ុននឹងដែលធ្លាប់មានប្រវត្តិពីដើមឡើយមកមិនឥឡូវព័ត៌មានគឺស្រួលយើងងាយនឹងឆែកមើលឃើញអញ្ចឹងយើងត្រូវប្រយ័ត្នមែនទែនបាទហើយដល់ពេលយើងយល់ដឹងហើយមានក្រុមហ៊ុនល្អទៀតអាហ្នឹងវាការជួញដូរគឺមានលក្ខណៈងាយស្រួលក្នុងការស្វែងរកប្រាក់ចំណេញជាជាងយើងទិញមាសពិតប្រាកដចា៎បាទអរគុណលោកស៊ុនសាងសម្រាប់ការចែករំលែកទៅលើប្រធានបទដែលមានសារៈសំខាន់ចំពោះតម្លៃមាសនិងការជួញដូរមាសនៅក្នុងចុងឆ្នាំ2024ដែលយើងពិនិត្យសិក្សានិងវិភាគទៅលើកត្តាវិទ្យាសាស្ត្រពិតប្រាកដគឺអាស្រ័យទៅលើស្ថានភាពហាងឆេងសកលដែរជាពិសេសគឺនយោបាយការបរទេសការឡើងជាប់ឆ្នោតថ្មីរបស់លោកដូណាល់ត្រាំក៏ដូចជាបញ្ហាសង្គ្រាមរុស្ស៊ីអ៊ុយក្រែនដែលជាឥទ្ធិពលមួយចំនួនដែលពាក់ព័ន្ធទៅនឹងហាងឆេងមាសឡើងចុះជាសកលហើយក៏ពាក់ព័ន្ធទៅនឹងស្ថានភាពតម្លៃហាងឆេងមាសនៅក្នុងប្រទេសកម្ពុជាដែរនៅករណីនេះខ្ញុំសដាវ័ននិងលោកស៊ូនសាដែលជាវាគ្មិនកិត្តិយសសូមអរគុណសូមគោរពលា